សួស្តីប្រិយមិត្តស្ដាប់ជាទីមេត្រីបាទសូមស្វាគមន៍មកកាន់ Channel Pro KH Official News ថៃបាទសំឡេងនៅអត្ថបទដកស្រង់បាទខ្លីៗចំនួន2មកជម្រាបជូនដល់ប្រិយមិត្តអ្នកស្ដាប់ដែលអត្ថបទទី1ចូលរួមរំលែកទុកផងក្មេងស្រីអាយុ2ខួបម្នាក់បានឆ្លាក់នៅនឹងកន្លែងកាត់ហេតុដោយសារតែឡានដឹកដីបាទប្រិយមិត្តនេះគឺតកតល់នឹងរឿងរ៉ាវដ៏គួរឲ្យអាណិតអាសូរណាស់បាទក្មេងស្រីអាយុទៅតែ2ឆ្នាំបាទជាទទួលមរណភាពដោយសារតែគ្រោះថ្នាក់ចរាចរណ៍បាទធ្វើឲ្យឪពុកនោះបាទទួញយំសោកជាខ្លាំងបាទទីទៀតយើងមកតាមដានមើលថាតើវាកើតឡើងនៅណាដែរអត្ថបទទី2ពេលចូលប្លន់អុកញ៉ាអានជីមីក្រុមចៅប្លន់ដឹកនាំដោយលោកវិលៀមកាំទាំងឧបករណ៍ផ្ដាច់សេវាទូរស័ព្ទថែមទៀតផងវ៉ាវបាទប្រិមត្តបានដឹកហើយរឿងរ៉ាវក៏កើតករណីមេចៅប្លន់បាទលោកសុកសវណ្ណវឌ្ឍនាសាបងហៅវិលៀមកំបាទឥឡូវនេះឃើញថាគេបានប្រាប់ថាមានឧបករណ៍ទំនើបបាទផ្ដាច់សេវាទូរស័ព្ទបាទពិតជាចៅទំនើបមែនតើបាទចឹងប្រិមិត្តយើងមកតាមដានលំអិតនៅអត្ថបទទាំងពីរនេះដូចតទៅសូមចូលរួមរំលែកទុកផងក្មេងស្រីអាយុ2ខួបម្នាក់នៅកន្លែងកើតហេតុបានស្លាប់ដោយសារតែឡានដឹកដីភ្នំពេញហេតុការណ៍ដ៏គួរឲ្យរន្ធត់ចិត្តមួយបានកើតឡើងកាលពីវេលាម៉ោង 9:30 នាទីព្រឹកថ្ងៃទី22ខែធ្នូឆ្នាំ2021នៅតាមបណ្ដោយផ្លូវបេតុងមួយកន្លែងស្ថិតនៅក្នុងសង្កាត់កោកខ្លាំងខណ្ឌសានសុករាជធានីភ្នំពេញយ៉ាងណាមិញចំពោះហេតុការណ៍ដ៏គួរឲ្យតក់ស្លុតនេះបានកើតឡើងទៅលើក្រុមគ្រួសារដែលគាត់កំពុងតែជិះម៉ូតូដឹកប្រពន្ធសុកស្រាប់តែត្រូវរថយន្តធុនធំប្រភេទបានដឹកដីសង្ស័យបើកក្នុងល្បឿនលឿនហើយខ្វះការប្រុងប្រយ័ត្នបានជ្រុលចង្កូតទៅបុកម៉ូតូពីក្រោយតែម្ដងតន្ទឹមនឹងនេះដែរបន្ទាប់ពីត្រូវបានរថយន្តបុកពីក្រោយហើយធ្វើឲ្យម៉ូតូដួលភ្លាមៗហើយធ្វើឲ្យក្មេងស្រីអាយុ2ខួបម្នាក់បានឆ្លាប់នៅនឹងកន្លែងកើតហេតុចំណែកឯស្ត្រីម្នាក់ទៀតរងរបួសធ្ងន់ត្រូវបានរថយន្តដឹកសង្គ្រោះទៅមន្ទីរពេទ្យភ្លាមៗចំណែកឯអ្នកបើកបររថយន្តត្រូវបានកម្លាំងសមត្ថកិច្ចធ្វើការឃាត់ខ្លួនបានភ្លាមៗតែម្ដងបាទប្រិមិត្តនេះគឺតកតើនឹងរឿងរ៉ាវបាទគ្រោះថ្នាក់ចរាចរណ៍ដែលបង្កឡើងដោយរថយន្តបាទធុនធំបាទរថយន្តដឹកដីណាហ៊ីយ៉ាន់ដៃបាទមិនដឹងថាគាត់បើកបរបាទយ៉ាងម៉េចនោះទេបាទនៅក្នុងទីប្រជុំជនបាទជាបើកលឿនបាទរហូតដល់បាទបុកម៉ូតូធ្វើឲ្យបាត់បង់ជីវិតបាទក្មេងស្រីអាយុ2ឆ្នាំម្នាក់បាទប៉ັດជាចូលរួមសោកស្ដាយណាស់អរគុណប្រិមិត្តសូមបញ្ចប់នៅអត្ថបទខ្លីមួយនេះយើងមកតាមដាននៅអត្ថបទមួយទៀតពេលចូលប្លន់អុកញ៉ាអានជីមីក្រុមចៅប្លន់ដឹកនាំដោយលោកវិលៀមកំមានទាំងឧបករណ៍ផ្ដាច់សេវាទូរស័ព្ទថែមទៀតផងលោកសុកសុវណ្ណវឌ្ឍនាសាបុងដែលមានឈ្មោះហៅក្រៅថាវិលៀកំជាប្រធានគណៈបកខ្មៅក្រោកបានសារភាពប្រាប់សមត្ថកិច្ចដែលជាកងរាជអាវុធហត្ថថារូបលោកគឺជាអ្នកដឹកនាំដោយផ្ទាល់ចំពោះសកម្មភាពចូលប្លន់ក្នុងផ្ទះអុកញ៉ាអានជីមីអ្នកលោកលេដ៏ល្បីល្បាញឈ្មោះម្នាក់អ្វីដែលជាការកត់សម្គាល់នោះគឺក្រុមជនសង្ស័យជាក្រុមចោរប្លន់ដឹកនាំដោយប្រធានគណៈបកខ្មែរក្រោកបានរៀបចំគម្រោងយ៉ាងល្អិតល្អន់ក្នុងនោះក៏មានកាំភ្លើងខ្លីវែងចំនួន5ដើមព្រមទាំងឧបករណ៍ផ្ដាច់សេវាថានទៀតដែលគេមើលទៅហាក់ដូចជាក្រុមនេះមានជំនាញខ្លាំងណាស់បាទតាមប្រភពព័ត៌មានដែលបានផ្សព្វផ្សាយទៅលើគេហទំព័រ Facebook របស់កងរាជអាវុធហត្ថរាជធានីភ្នំពេញបានឲ្យដឹងថានៅវេលាម៉ោងប្រមាណ 10:40 នាទីព្រឹកថ្ងៃទី19ខែធ្នូឆ្នាំ2021នេះផ្ទះអ្នកលោកលេអនឡាញល្បីឈ្មោះអានជីមីត្រូវក្រុមចោរប្លន់មានក្រុមគ្នា5នាក់ស្លៀកពាក់ឯកសណ្ឋានសមត្ថកិច្ចកាន់ដីកាបង្កប់នាំខ្លួនបន្លំចូលចាប់ខ្លួនអ្នកលោកលេអនឡាញល្បីឈ្មោះអានជីមីក្រោយពួកចៅបានចាក់ចែងប្រមាណ7នាទីហើយបងប្រុសរបស់អានជីមីក៏បានទេទូរស័ព្ទទៅកាន់លេខ1991របស់អាវុធហត្ថរាជធានីភ្នំពេញដើម្បីសុំការអន្តរាគមន៍កម្លាំងជំនាញអាវុធហត្ថរាជធានីភ្នំពេញបានចុះមកដល់កន្លែងកើតហេតុភ្លាមៗនិងបានរកឃើញដីកាបង្កប់នាំខ្លួនឈ្មោះថាអានជីមីដែលជនល្មើសទម្លាក់ចោលគឺជាដីកាคล้ายคล้ายហើយអាចសន្តានសមត្ថកិច្ចដែលពួកចៅពាក់ធ្វើសកម្មភាពគឺសន្និដ្ឋានថាជាការខ្លាញ់បន្លំបន្ទាប់មកអាវុធហត្ថរាជធានីភ្នំពេញបានបើកការស្រាវជ្រាវកំណត់មុខសញ្ញាដោយធ្វើការផ្ទៀងផ្ទាត់ផិនភាកពួកចៅនិងរថយន្តធ្វើសកម្មភាពរកឃើញតម្រូវថាករណីនេះមានជាប់ពាក់ព័ន្ធជាមួយនឹងកូនចៅផ្ទាល់របស់មេបកខ្មែរក្រោកលោកសុកសុវណ្ណវឌ្ឍនាសាបុងហៅវិលៀងកំកំឡុងជំនាញអាវុធហត្ថរាជធានីភ្នំពេញក៏បានសំងំខ្លាំមើលមុខសញ្ញាអស់រយៈពេលមួយយប់មួយថ្ងៃក្រុមការចងអល់បង្ហាញពីលោកនាយឧត្តមសេនីយ៍សៅសុខាអគ្គមេបញ្ជាការរងកងយុទ្ធពលខេមរៈភូមិន្ទមេបញ្ជាការកងរាជវត្តហត្ថលើផ្ទៃប្រទេស
Nâng ban tự tuôn cả ảnh nhát bì bạch rịch ảnh nhá trong khám ấu. Đáu chát ao lôc bạch rịch ảnh nhá rôn sân vật nạ cho một xóm rộp xóm rúl. Cầm lăng ở vật hát rịch nhị phong pinh đặc nòm đào lục ở tâm sân này ai cho rạch sử dụng. Mê bình chìa ca rôn con rịa vật hát lợp tì bật tế. Nâng mê bình chìa ca con rịa vật hát rịch nhị phong pinh ban cho xóm đào tự càn phát tế lục xót sổ văn vật tà nà xa bóng. Hào vi liên cấm. Thất nơi khăn ông bộ đầy bình hốt phần học sổ mát. Đào chùm hình đồng bốn ban khó khuôn mà nốt chùm đồn bì nè. Đại bàn bạc làn chanh bì tế đang bày xuống nóm. Nâng bật tố xâm rốc cho khăn ông tế đại chìa xâm bọc cháo. Khót khuôn ban mà nốt chùm đồn đọc nè bằng thảm tiết xa rộp đập bì nè. Bọc bằng bồn nè xa rạch bày nè. Đào khăn ông nô còn bên chùm mô thá sọc sổ văn và tà nà xa bóng hai vi liên cấm. Chứ bật thiên cân nạp bạc mai cao phong đài. Còn rỉ vọt hạt rỉ người hùng kênh ban bằng chạy thá. Trong việc thiên đặc ca chùm liên cư lục sọc sổ văn và tần nà sạm bông hào vì liên công chế bật thiên khả mạng kào bàn xa rập hiệp thá. Bật bật ca phần tế an xe mây cư rục lục chế nẹ đặc nòm đại bật tòa. Trong lưu lục vì liên công đáp đôi ở vốt chùm luôn pram đàm à ca mỗi đám nâng cầm phần kley bồn đàm. Ban chô tư bần lòng chế xa mặt cách cho ảnh vật đại ca hơi cổ chết áo ca chung phần mạch tế tài mạ đo. Lục vì liên công ban pram xa mặt cách bần tò thá bê chô đọp tế rục lục ban can cầm phần kley mỗi đàm. ឧបករណ៍ផ្ដាច់សេវាទូរស័ព្ទមួយគ្រឿងនិងស្ពេសក្តោមួយដោយសារតែរូបខ្លួនមានយកភ្នែកហើយមិនបានពាក់វ៉ែនតាខ្លួនក៏ត្រឡប់ចូលទៅអង្គុយចាំក្នុងរថយន្តវិញយកបានគ្រឿងពេជ្រជាច្រើនឈុតហើយទើបនាំគ្នាចូលឡានគេខ្លួនតែម្ដងប៉ុន្តែទោះយ៉ាងណាក៏នៅមិនអាចរួចខ្លួនពីសំណាញ់ច្បាប់នោះដែរបាទប្រិមិត្តនេះគឺតកតងនឹងការចាប់អារម្មណ៍ទៅលើលោកប្រធានគណៈបកផ្នែកក្រៅវិលៀមកំ ដែលមានឧបករណ៍បាភិសេសផ្ដាច់សេវាទូរស័ព្ទទៅទៀតបាទយេទំនើបមែនតើអរគុណប្រិមិត្តសម្រាប់ការតាមដានលើអត្ថបទទាំងពីរនេះ